កូនបើធំបាត់អា អូយរិនបែកគ្នាយូរនេះ បែកគ្នាយូរហើយពួកហែងមកទៅផ្លែខ្លាំងហ្មងណា12ឆ្នាំសោះ ចំកូនបើ2ឆ្នាំបើមិនឲ្យផ្លែទៅចម្លែកអា ម៉ែនឹងលីលី អូនិយាយចឹងពួកហែងមកអង្គុយសិនមកចាំនិយាយគ្នាទៀត អូខេអញ្ចឹង បែកគ្នាយូរលីងមានសង្សារនៅហា អើយអាអញក៏មានសង្សារមកពីណាបើមើលអាណាមចូលព្រៃផង អើយគេห็นបាច់ទៅជឿអីក្លិនទៅក្លិនវាស្រឡាញ់អាហេងហ្នឹងណា កុំចេះរឿងអញហើយរណាគាត់ឲ្យណាបានសួររឿងចឹង អញចេះតែសួរសួរទៅក្រែម private មួយណាគេអីចឹងណា និយាយចឹងរៀនអហែងនៅតែឯងឯងមិនបានឃើញតែហែងមួយនៅក្នុងផ្ទះហ្នឹង ហ្នឹងហើយមានតែអញហ្នឹងឯងនៅក្នុងផ្ទះឃើញឯងសួរទៀត យីអត្តនាងាប់មិនសួរយកគួរអត់បាន ហើយមានគាត់តាណាបាត់ហើយបានហើយនៅតែឯងចឹង មកអញគាត់ទៅណាបាត់ហើយមិញឮគាត់ថាទៅជាមួយ PM គាត់ហ៎ អូហើយបងប្រុសហែងទៅណាហើយខាងគាត់នៅមួយហែងញ៉ៃ និយាយចឹងបងប្រុសអញគាត់ទៅក្រៅមួយមិត្តភក្តិគាត់ហើយ ទៅមួយពួកម៉ាក់មួយណា គាត់ទៅមួយបងហួរ បងហួរហើយបងហួរណា បងហួរហ្នឹងហើយមិនស្គាល់ទេគាត់មិត្តភក្តិបងអញហ្នឹង អូបានចឹងបានអញស្គាល់ ណាគេហូបអីហ្នឹងពួកហែងចាំនៅណាសិនហើយណាអញទៅបើកទ្វារសិន សួស្តីនឹងមិនមែនផ្ទះបងកែន ហ្នឹងហើយហូបបងកែនមានការអីមែន អូខ្ញុំមករកបងហួរហ្នឹងណាឮថាគាត់ចុះមកស្រុកមួយបងកែនអញ្ចឹងហើយខ្ញុំមកតាម បងហួរទៅណាមួយបងកែនវត្តហើយមិញហ៎ ខ្ញុំថាមកតាមគាត់ឥឡូវគាត់អត់នៅ អ៊ីចឹងយូរឯងណាគេបានមករកបងហួរ ខ្ញុំជាគូតដឹងបើបងហួរហ្នឹងណាបានខ្ញុំមកតាម គូទៅដឹងបងហួរមិនខ្ញុំមកដែរលើគាត់និយាយពីរឿងស្រីផងហ្នឹងលើតែគាត់និយាយពីរឿងប្រុសមិនបាននៅសុកសុកមានគូដឹងចឹងដំបូងគឺតែគាត់ស្លាញ់ផងឡើយមកមានគូទៅដឹងអីណាបាននៅរឿងរឿងគេសោះចេះដឹងម៉េចចូលមកអង្គុយស្មើឆោនិយាយគ្នាអញ្ចឹងមិនសមទេនិយាយចឹងយូរមួយបងហួរខ្លាចជាគូទៅដឹងគ្នាពីរយ៉ាង អូខ្ញុំមួយគាត់កើតជាគូទៅដឹងនឹងគ្នា5ខែហើយ ចំ5ខែបាត់អត់ដែលលឺបងហួរនិយាយផងនិយាយតាចង់បានសង្សារផងឥឡូវមានគូទៅដល់5ខែបាត់អាម៉េចចេះនៅផ្ទះខ្ញុំមួយយប់សិនទៅយប់ដែរហើយណាមួយបងហួរមួយបងកែនគាត់អត់ទាន់មកវិញផង អរគុណយូរច្រើនហើយតែខ្ញុំសូមនៅផ្ទះយូររហូតដល់បងហួរទៅប្រទេសក្រៅវិញបានអត់ អូបានតើតែយូរឈ្មោះអីពេចសួរ ខ្ញុំឈ្មោះជីង ឈ្មោះលយខ្ញុំរិនហើយពីអ្នកនោះ PM ខ្ញុំឈ្មោះលីលីនិងលីន ហ្នឹងហើយសួស្តីលីលីនិងលីន អ៊ីចុយពួកឯងបានមីមកពីណាស៊ី អូអញឃើញមីឯងនៅផ្ទះបាយ ជួយម៉ែដូចមីអញស៊ីពួកឯងចាំមើលហើយអញវិញអាពីរគ្រឿង គាត់តែមីពេកកញ្ចប់សងណាហើយច្រាក់អាក្រក់ម៉េច ពួកឯងហ៊ានខ្លាំងណាសោះតែពីនឹងផងពួកឯងធ្វើស៊ីបាត់ ជុំទៅចោលខ្ញុំចាំខ្ញុំផង ស្អីមិននៅនឹងចឹង អូយរត់ភ្ញាក់ឯងខ្ញុំសប្បាយចិត្តណាស់ដែលរត់ឲ្យកាត់អីខ្លាំងខ្ញុំបារម្ភពីរត់ណាដឹងអត់ ខ្ញុំអស់អីហើយគ្រាន់នៅជឿនតិចចឹងស្អីមិនបាច់បារម្ភពេកទេណា ហូទៅមើលរត់ទីសិនវាមិនទេណាចុំស្អីនៅមើលរត់គេនិយាយអីចាស្ដាប់តិចសិន ខ្ញុំមានរឿងចង់ប្រាប់ស្អី រត់ចង់ប្រាប់ខ្ញុំរឿងអី គឺថាខ្ញុំស្រឡាញ់ស្អីខ្ញុំស្រឡាញ់ស្អីយូរហើយ រត់និយាយមែនតើមែន ហ្នឹងហើយខ្ញុំនិយាយមែនថាខ្ញុំស្រឡាញ់ស្អីបែរខ្ញុំទុកឲ្យតែស្អីមួយទេហើយជាម្ចាស់របស់វា ប្រុសឈួតខ្ញុំក៏ស្រឡាញ់រត់ដែរដឹងអត់ ហើយស្អីឯងគ្រាន់ធ្វើសង្សារខ្ញុំអត់ ខ្ញុំក៏ស្រឡាញ់រត់ដែររឿងដែលខ្ញុំប្រូមក ចឹងអូនឯង kiss បងឲ្យមកលើកម្លាំងចិត្តបងចាប់ជា ណែមកស្វីតអីក្រែងនៅឈើហើយមនុស្សប្រុសឈួតនេះ ឈឺនឹងហើយពេលបានឃីសពីអូនទៅបងមានកម្លាំងឆាប់ជា មកអូនឃីបងមួយឲ្យបងមានកម្លាំងវិញចង់ អូយមកណាឃីមែនអេបញ្ញាទៅណាថាកូនប្រុសគេឲ្យអត់ចេះទួខុសត្រូវទេរត់ចោលគេចឹងមែន ហឺពីរអ្នកនឹងស្រឡាញ់គ្នាមែនចាំមើលអញយកទៅប្រាប់អ្នកក្នុងក្រុមឆាតឲ្យដឹងទាំងអស់គ្នាតិចសិន Part 6.